ង្គ្រានហ្គាសម៉ាកអាលូម៉ាចង្គ្រានហ្គាសផលិតនៅប្រទេសជប៉ុន 100% ដែលមានរូបរាងស្អាតនិងរឹងមាំស៊ីហ្គាសតិចហើយសន្សំសំចៃហ្គាសចង្គ្រានហ្គាសម៉ាកប៉ាលូម៉ាមានក្បាលដុត2និងកន្លែងអាំងសាច់មួយនៅចំកណ្ដាលងាយស្រួលក្នុងការអាំងសាច់ឆាប់ឆ្អិនល្អមិនធំក្លិនហ្គាសហើយងាយស្រួលដោះលាងសម្អាតក្រោយពេលអាំងសាច់រួចមានប្រព័ន្ធការពារបិទភ្លើងហ្គាសដោយស្វ័យប្រវត្តិដោយប្រព័ន្ធ sensor ទំនើបនិងសុវត្ថិភាពខ្ពស់នៅពេលដែលលោកអ្នកដាំស្លោផ្លិចបិទហ្គាសនិងមិនបណ្ដាលឲ្យផ្ទុះឆេះឬខ្លោចឆ្នាំងរបស់លោកអ្នកឡើយចង្គ្រានហ្គាសម៉ាកប៉ាលូម៉ាងាយស្រួលប្រើស៊ីហ្គាសតិចមានគុណភាពខ្ពស់ផលិតនៅប្រទេសជប៉ុនដោយម៉ាស៊ីនស្វ័យប្រវត្តិធានាជួសជុលដោយឥតគិតថ្លៃរយៈពេល5ឆ្នាំ Paloma The Excellence of Quality from Japan Paloma